បាទសូមគោរពនិងជម្រាបសួរទៅដល់ពុកម៉ែបងប្អូនដែលនិយមតាមដានទស្សនានៅ Channel Don Bosco ជាទីមេត្រីនៅពេលនេះដែរខ្ញុំបាទបានវិលត្រឡប់មកជួបពុកម៉ែបងប្អូនក៏ដូចជាទស្សនិកជនសាជាថ្មីម្ដងទៀតហើយក៏បានលើកយកនៅហោរាសាស្ត្រប្រចាំថ្ងៃសម្រាប់ថ្ងៃអាទិត្យទី2ខែធ្នូឆ្នាំ2018នេះផងដែរអញ្ចឹងខ្ញុំបាទនឹងធ្វើការទស្សន៍ទាយជូនបាទពុកម៉ែបងប្អូននៅឆ្នាំទាំង12ថាឫស្សីរបស់ពុកម៉ែបងប្អូនហ្នឹងគឺឡើងឬមួយក៏ស្រុតចុះអញ្ចឹងមុននឹងធ្វើការទស្សន៍ទាយនៅឆ្នាំទាំង12នេះខ្ញុំបាទនឹងធ្វើការទស្សន៍ទាយនៅក្បួនមួយចំនួនដូចតទៅចំពោះបាទពេលវេលាដែលពុកម៉ែបងប្អូនត្រូវចេញដំណើរសម្រាប់បាទថ្ងៃអាទិត្យទី20ខែធ្នូឆ្នាំ2018នេះផងដែរនាវេលាពេលព្រឹកចាប់ពីម៉ោង 6:00 ដល់ម៉ោង 8:24 នាទីគឺជាពេលវេលាលៀបសការៈចំពោះពេលពេញពន្លឺចាប់ពីម៉ោង 8:24 នាទីដល់ម៉ោង 10:48 នាទីគឺជាពេលវេលាគ្រោះថ្នាក់ចំពោះពេលថ្ងៃត្រង់ចាប់ពីម៉ោង 10:48 នាទីដល់ម៉ោង 1:12 នាទីគឺជាពេលវេលាធម្មតាចំពោះពេលរសៀលចាប់ពីម៉ោង 1:12 នាទីដល់ម៉ោង 3:36 នាទីគឺជាពេលវេលាសេរីចំពោះពេលល្ងាចចាប់ពីម៉ោង 3:36 នាទីដល់ម៉ោង 6:00 គឺជាពេលវេលាទុកសោកម្ល៉េះហើយចំពោះពុកម៉ែបងប្អូនបាទដែលចង់បាននៅលៀបសការៈសម្រាប់ថ្ងៃអាទិត្យនេះកុំភ្លេចធ្វើដំណើរចន្លោះពីម៉ោង 6:00 បាទដល់ម៉ោង 8:24 នាទីនោះនឹងទទួលបាននៅលៀបសការៈជាក់ជាមិនខានអញ្ចឹងការជម្រាបជូននៅក្បួនទស្សន៍ទាយសម្រាប់ពេលវេលាដែលពុកម៉ែបងប្អូនត្រូវចេញដំណើរនៅពេលនេះត្រូវបានបញ្ចប់ខ្ញុំបាទនឹងធ្វើការជម្រាបជូននៅបាទហោរាសាស្ត្រប្រចាំថ្ងៃសម្រាប់ថ្ងៃអាទិត្យទី2ខែធ្នូឆ្នាំ2018នេះបាទដូចតទៅចំពោះបាទពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំជាដំបូងគេនេះគឺត្រូវជាមួយនឹងបាទឆ្នាំជូតរាសីរបស់ពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំជូតសម្រាប់ថ្ងៃនេះដែរគឺខ្ពស់ត្រដែតតែម្ដងនៅក្នុងថ្ងៃនេះមានជោគមានសេរីហើយបើទោះធ្វើអ្វីក៏ដោយតែងតែមានការរីកលូតលាស់និងមានជោគគួរសមផងដែរសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរវិញមានការប្រជែងគ្នាច្រើននិងពិសេសមានការប្រទាំងប្រទើសជាមួយនឹងអ្នកមានមុខរបរដូចគ្នាហេតុនេះក៏បីមានការបើកចិត្តឲ្យទូលាយបន្តិចទើបគ្មានរឿងរ៉ាវចម្រុងចម្រាស់កើតឡើងបាទផងដែរការធ្វើដំណើរទីជិតឆ្ងាយជួបភាពសុខដុមទាំងពេលទៅនិងពេលត្រឡប់មកវិញរីឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំមានការជឿនលឿនទៅមុខនិងផ្អែមល្ហែមជាប្រពៃទេអញ្ចឹងនេះគឺជាដួងចិត្តរស្មីរបស់ពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំជូតយើងខ្ញុំធ្វើការជម្រាបជូននៅដួងចិត្តរស្មីរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំបន្ទាប់ទៀតគឺត្រូវជាមួយនឹងឆ្នាំឆ្លូវ
ចំពោះពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំឆ្លូវសម្រាប់រាសីថ្ងៃនេះគឺខ្ពស់ត្រដែតតែម្ដងនៅថ្ងៃនេះការប្រកបការងារបាទមានការជឿនលឿនច្រើនផ្នែកក្នុងនេះមិនថាជារឿងការងារប្រកាសឬក៏ជារឿងការងារផ្ទាល់ខ្លួននោះឡើយសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរវិញមានភាពរលូនល្អទៅមុខនិងការរកប្រាក់កម្រៃទៀតសោតនោះក៏គ្រាន់បើជាងមុនផងដែរការធ្វើដំណើរឆ្ងាយចិត្តជួបភាពសុខដុមទាំងពេលទៅនិងពេលត្រឡប់មកវិញរីឯបញ្ហាសម្ព័ន្ធស្នេហាកំឡោះក្រមុំឬក៏ពោះម៉ាយមីម៉ាយក្តីជួបរឿងការយល់ខុសនិងភាពប្រចែប្រចានចូលលុកលុយច្រើនដូច្នេះត្រូវកាត់បន្ថយការបង្កចំនួនវិវាទចេញពីខ្លួនខ្លះទៅប្របីអញ្ចឹងនេះគឺជាដួងចិត្តរស័យរបស់ពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំឆ្លូវយើងខ្ញុំធ្វើការជម្រាបជូននៅដួងចិត្តរស័យរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំបន្ទាប់ទៀតគឺត្រូវជាមួយនឹងឆ្នាំខាលចំពោះរស័យរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំខាលសម្រាប់ថ្ងៃនេះរស័យបាក់ស្រុតចោនៅថ្ងៃនេះមិនផ្ដល់ផលល្អសម្រាប់លោកអ្នកប្រកបកិច្ចការងារណាដែលមិនសំខាន់ពេកឡើយពីព្រោះថាផលអាក្រក់នោះឃើញថាងាយកើតឡើងចំពោះមុខណាសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរទោះលោកអ្នកជួញទីចិត្តឆ្ងាយមិនថាផ្លូវគោកផ្លូវទឹកដីទោះមកចំណូលមិនច្រើនតែក៏មានភាពសុខដុមល្អផងដែរការធ្វើដំណើរទីចិត្តឆ្ងាយពេលទៅមានសុវត្ថិភាពគួរសមតែពេលត្រឡប់មកវិញគប្បីបន្ថែមការប្រុងប្រយ័ត្នបន្តិចទៀតទៅប្រសើររីឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំជួនត្រូវរើជួរកម្មចិត្តមិនសូវទៀងទាត់នោះឡើយអញ្ចឹងនេះគឺជាដួងចិត្តរស័យរបស់ពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំខាលយើងខ្ញុំនឹងធ្វើការជម្រាបជូននៅដួងចិត្តរស័យរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំបន្ទាប់ទៀតគឺត្រូវជាមួយនឹងឆ្នាំថោះចំពោះរស័យរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំថោះសម្រាប់ថ្ងៃដែររស័យខ្ពស់ត្រដែតតែម្ដងនៅថ្ងៃនេះបើលោកអ្នកមានការចាត់ចែងកិច្ចការងារចាស់ឬក៏កិច្ចការងារដែលនៅសេសសល់ពីមុនមកតែងតែផ្ដល់ផលល្អនៅពេលក្រោយវិញជាក់ជាពំខានចំពោះអ្នកប្រកបរបររកស៊ីជួញដូរវិញមានការចម្រើនលូតលាស់ទៅមុខដូច្នេះជាឱកាសល្អក្នុងការផ្លាស់ប្ដូរមុខរបរឬក៏បើកធ្វើជំនួញតូចធំល្អបំផុតការធ្វើដំណើរទីចិត្តឆ្ងាយជួបសេចក្តីសុខសង្សានដូចសពមួយដងរីឯបញ្ហាសម្ព័ន្ធស្នេហាប្រស្រ័យមានភាពយកចិត្តទុកដាក់និងផ្អែមល្ហែមល្អចំពោះគ្នាជាប្រពៃទេអញ្ចឹងនេះគឺជាដួងចិត្តរស័យរបស់ពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំថោះចំពោះបាទឆ្នាំជាបន្ទាប់ទៀតនេះគឺត្រូវជាមួយនឹងបាទឆ្នាំរោងចំពោះពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំរោងរាសីថ្ងៃនេះគឺស្រុតចោនៅថ្ងៃនេះដែរដំណើរជីវិតរបស់លោកអ្នកមិនទាន់ល្អប្រសើរដែរទេហេតុនេះបើទោះបីធ្វើអ្វីតែងតែមិនងាយឆាប់ចប់និងពិសេសខុសញឹកញាប់ថែមទៀតផងការប្រកបការងារអ្វីតាំងតែងមានការប្រយ័ត្នប្រយែងទើបមិនមានបញ្ហាចោតកើតឡើងការប្រកបការងារចូលប្រយ័ត្នបញ្ហាប៉ះទង្គិចណាមួយដោយសារការធ្វើប្រហែសរបស់ខ្លួនឯងសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរថ្ងៃនេះដែរបាទលោកអ្នកជួបប្រទះនៅរឿងរ៉ាវប្រទាំងប្រទើសច្រើនហើយបើចេះធ្វើគោធ្វើថ្លង់ខ្លះ
ទើបមានភាពសុខដុមទៅរួចរីឯសេចក្តីស្នេហាប្រុសស្រីជួបរឿងខ្វល់ខ្វល់ព្រោះតែការគិតប្រចាយប្រច័ណ្ឌច្រើនរៀងៗខ្លួនអញ្ចឹងនេះគឺជាដួងចិត្តរស័យរបស់ពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំរោងយើងខ្ញុំធ្វើការជម្រាបជូននៅឆ្នាំបន្ទាប់ទៀតគឺត្រូវជាមួយនឹងឆ្នាំម្សាញ់ចំពោះពុកម៉ែបងប្អូនដែលកើតឆ្នាំម្សាញ់រស័យថ្ងៃនេះគឺស្រុតចោនៅថ្ងៃនេះដំណើរជីវិតរបស់លោកអ្នកមិនល្អប្រសើរដែរទេជាហេតុនេះទោះធ្វើអ្វីក៏បីមានការប្រយ័ត្នប្រយែងទៅពុំមានបញ្ហាចោតកើតឡើងចំពោះអ្នកប្រកបរបររកស៊ីជួញដូរថ្ងៃនេះដែរមិនថាជួញទីចិត្តឆ្ងាយតែតែហុចផ្លែផ្កាមកវិញគ្រាន់ជាទីកក់ក្ដៅតែយ៉ាងណាចូលប្រយ័ត្នក្រុមមនុស្សបាបមិត្តបង្កចំនួនណាមួយកើតឡើងការធ្វើដំណើរឆ្ងាយចិត្តជួបបញ្ហាប្រទាំងប្រទេសច្រើនក៏បីប្រយ័ត្នប្រយែងបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំមានការជឿនលឿនតិចតួចតែការថយក្រោយនោះមានការច្រើនជាងអញ្ចឹងនេះគឺជាដួងចិត្តរស្មីរបស់ពុកម៉ែបងប្អូននៅកើតនៅក្នុងឆ្នាំម្សាញ់យើងខ្ញុំធ្វើការជម្រាបជូននៅឆ្នាំបន្ទាប់ទៀតគឺត្រូវជាមួយនឹងឆ្នាំមមីរស្មីរបស់ពុកម៉ែបងប្អូននៅកើតឆ្នាំមមីសម្រាប់ថ្ងៃដែររស្មីស្រុតចោនៅថ្ងៃនេះយាយអូនរបស់លោកអ្នកមិនគប់ប្រសាទេចូលប្រយ័ត្នអារម្មណ៍មូម៉ៅក្តៅក្រហាយមិនដឹងមុខក្រោយនាំកើតជារឿងតូចជារឿងធំណាមួយដែលគេចោមរោមបង្កជាអត្តពលអាក្រក់រកនឹកស្មានមិនដល់ក្រៅពីនេះការប្រកបការងារលោកអ្នកអាចជួបរឿងចំនួនកើតឡើងដូច្នេះគប្បីមានការប្រយ័ត្នប្រយែងហើយបើចេះធ្វើកោធ្វើថ្លង់ខ្លះទើបជាឱកាសប្របីបំផុតក្នុងការប្រកបរបររកស៊ីជួញដូរវិញបាទមិនថាជួញទីចិត្តឆ្ងាយលៀបតូចលៀបធំច្រើនតែបលហួសហើយពិសេសឲ្យប្រយ័ត្នជួបគ្រោះចាញ់បោកគេតែម្ដងរីឯសេចក្តីស្នេហាប្រុសស្រីមានការប្រចាយប្រច័ននិងមើលផ្លូវអាក្រក់ចំពោះគ្នាច្រើនអញ្ចឹងនេះគឺជាដួងចិត្តរស្មីរបស់ពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំមមីយើងខ្ញុំធ្វើការជម្រាបជូននៅឆ្នាំបន្ទាប់ទៀតគឺត្រូវជាមួយនឹងឆ្នាំមមែរិស័យរបស់ពុកម៉ែបងប្អូននៃកើតឆ្នាំមមែសម្រាប់ថ្ងៃនេះដែររិស័យគឺខ្ពស់ត្រដែតតែម្ដងក្នុងថ្ងៃនេះដែរមានជោគមានសេរីហើយបើទោះធ្វើអ្វីក៏ដោយតែតែមានការរីកលូតលាស់និងមានជោគជ័យគួរសមផងដែរសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរវិញមានការប្រជែងគ្នាច្រើននិងពិសេសមានការប្រទាំងប្រទើសជាមួយនឹងអ្នកមានមុខរបរដូចគ្នាហើយនេះក៏បីមានការបើកចិត្តឲ្យទូលាយបន្តិចទើបគ្មានរឿងរ៉ាវបាទចម្រងចម្រាស់កើតមានឡើងការធ្វើដំណើរទីចិត្តឆ្ងាយជួបភាពសុខដុមទាំងពេលទៅនិងពេលត្រឡប់មកវិញរីឯបញ្ហាបាទសេចក្តីស្នេហាកំឡោះក្រមុំមានការជឿនលឿនទៅមុខនិងកំពុងតែផ្អែមល្ហែមជាប្រពៃទេអញ្ចឹងនេះគឺជាដួងចិត្តរស្មីរបស់ពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំមមែយើងខ្ញុំធ្វើការជម្រាបជូននៅដួងចិត្តរស្មីរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំបន្ទាប់ទៀតគឺត្រូវជាមួយនឹងឆ្នាំវកចំពោះរស្មីរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំវករស្មីថ្ងៃនេះគឺស្រុតចោក្នុងថ្ងៃនេះដោយសារដួងរស្មីធ្លាក់ស្រុតចោដូច្នេះហើយបើចង់ធ្វើអ្វីមួយក៏ដោយតង់តែងប្រយ័ត្នប្រយែងបន្តិចទៅបញ្ហាបាក់អាក្រក់មិនអាចចូលទៅរួចសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរដោយសារតែថ្ងៃនេះយីអូនកំពុងតែដាក់ស្រាប់ហើយ
ធ្វើឲ្យមានក្រុមមនុស្សតាមជំនឿនេះនិងព្យាបាទយាយីច្រើនដូច្នេះត្រូវរក្សាភាពស្ងប់ស្ងាត់ទើបជៀសផុតពីចំនួនបាវិវាទទាំងពួងទៅរួចសម្ព័ន្ធស្នេហាកំឡោះក្រមុំឬក៏ពោះម៉ាយមីម៉ៃក្តីមានការគិតគូរផ្លូវអាក្រក់ចំពោះគ្នាច្រើនធ្វើឲ្យរកម្មរកុសអត់សូវស្រណុកចិត្តនោះឡើយអញ្ចឹងនេះគឺជាដួងចិត្តរស្មីរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំវកយើងខ្ញុំធ្វើការជម្រាបជូននៅដួងចិត្តរស្មីរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំបន្ទាប់ទៀតគឺត្រូវជាមួយនឹងឆ្នាំរកាចំពោះរស្មីរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំរការស្មីថ្ងៃនេះគឺខ្ពស់ត្រដែតតែម្ដងនៅថ្ងៃនេះបើលោកអ្នកបាទធ្វើអ្វីកុំរង់ចាំយូរពីព្រោះថាផលជាផ្លែផ្កាតែងតែហុចមកវិញជានិច្ចសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរវិញដោយសារតែដួងរស្មីងើបឡើងខ្ពស់ដូច្នេះទោះជួញតិចតិចឆ្ងាយលោកអ្នកអាចរកផលកម្រៃហូរចូលមួយមួយក្រនបំពេញបំពង់ផងដែរការធ្វើដំណើរឆ្ងាយចិត្តជួបភាពសុខដុមទាំងពេលទៅពេលត្រឡប់មកវិញរីឯបញ្ហាសម្ព័ន្ធស្នេហាកំឡោះក្រមុំមានការស្មុគស្មាញក្តីបើលោកអ្នកធ្វើការដោះស្រាយតែងតែជួបផលសម្រាប់ជានិច្ចចឹងនេះគឺជាដួងចិត្តរស្មីរបស់ពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំរកាយើងខ្ញុំធ្វើការជម្រាបជូននៅដួងចិត្តរស្មីរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំបន្ទាប់ទៀតគឺត្រូវជាមួយនឹងឆ្នាំចរស្មីរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំចរស្មីថ្ងៃនេះគឺល្អជាមធ្យមទេនៅថ្ងៃនេះលោកអ្នកអាចទទួលរងនៅផលប៉ះទង្គិចនិងមានរឿងរ៉ាវយាយីមួយចំនួនត្រូវឆ្លងកាត់ផងដែរដូចនេះទោះធ្វើអ្វីក៏ដោយតោងតែងមានការអត់ធ្មត់បន្តិចទើបមិនមានបញ្ហាអាក្រក់ណាមួយឈានចូលកើតសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរវិញបើទោះបីលោកអ្នកចេញធ្វើចំនួនទីចិត្តឆ្ងាយមិនទាស់ខុសអ្វីនោះទេព្រោះថាផ្លែផ្កាទទួលបានក៏មានការរីកលូតលាស់ជាសន្សឹមសន្សឹមគ្រាន់បំពេញបំពង់ផងដែររីឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំបាទកុំដើរហើរពាសវាលពាសកាលឬក៏ប្រព្រឹត្តស្នេហាភ្លើតភ្លើនប្រយ័ត្នជួបរឿងសួយធំកើតរឿងធំគ្មាននរណាជួយស្រោចស្រង់រួចអញ្ចឹងនេះគឺជាដួងចិត្តរស្មីរបស់ពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំចយើងខ្ញុំធ្វើការជម្រាបជូននៅដួងចិត្តរស្មីរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំបន្ទាប់ទៀតគឺត្រូវជាមួយនឹងឆ្នាំកុលអញ្ចឹងចំពោះរស្មីរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំកុលរស្មីថ្ងៃនេះគឺបាទស្រុតចនៅថ្ងៃនេះមិនផ្ដល់ផលល្អសម្រាប់លោកអ្នកប្រកបកិច្ចការងារណាដែលសំខាន់ពេកឡើយពីព្រោះថាផលអាក្រក់នោះឃើញថាងាយកើតឡើងចំពោះមុខផងដែរសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរទោះលោកអ្នកជួញទីចិត្តឆ្ងាយមិនថាផ្លូវគោកឬផ្លូវទឹកក្តីទោះចំណូលមិនច្រើនតែក៏មានភាពសុខដុមល្អផងដែរការធ្វើដំណើរទីចិត្តឆ្ងាយបើពេលទៅមានសុវត្ថិភាពគួរសមតែពេលត្រឡប់មកវិញក៏បិញបន្ថែមការប្រុងប្រយ័ត្នទៀតទៅប្រសើររីឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំជួនត្រូវរូវជួនរកម្មចិត្តមិនសូវទៀងទាត់នោះឡើយអញ្ចឹងនេះគឺជាដួងចិត្តរស្មីរបស់ពុកម៉ែបងប្អូននៅកើតនៅក្នុងឆ្នាំកុលអញ្ចឹងការជម្រាបជូននៅបាហោរាសាស្ត្រប្រចាំថ្ងៃសម្រាប់បាទថ្ងៃអាទិត្យបាទទី2ខែធ្នូឆ្នាំ2018នេះផងដែរគឺត្រូវបានបញ្ចប់សង្ឃឹមថាពុកម៉ែបងប្អូនប្រកបជាពេញចិត្តហើយគាំទ្ររូបចំបាទផងដែរសូមពុកម៉ែបងប្អូនជួយចុចប៊ូតុង Subscribe និងជួយចុចប៊ូតុង Like និង Share ដើម្បីទទួលបាននូវហោរាសាស្ត្រប្រចាំថ្ងៃថ្មីៗបន្ថែមទៀតបាទ
ពីខ្ញុំដនបូស្កូសូមអរគុណនិងសូមជម្រាបលាយើងនឹងជួបគ្នានៅអត្ថបទថ្មីៗក្រោយៗទៀតបាទសូមអរគុណ